ក្មួយមិនខ្លាចដើរជន់ដានចាស់ស្នេហ៍នោះឡើយព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមិត្តដែលបានស្នើនាំតាមដានជាមួយ NC Channel ជួបគ្នានៅវីដេអូថ្មីៗទៀតអរគុណសូមជម្រាបលា